រឿងព្រះប្រដូចនៃពិធីជប់លៀងដ៏អស្ចារ្យដែលមាននៅក្នុងព្រះគម្ពីរលូកាជំពូក14ខ15ដល់ខ24ស្រដៀងទៅនឹងរឿងព្រះប្រដូចនៃពិធីមង្គលការនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក22ប៉ុន្តែវាមានភាពខុសគ្នាគួរឲ្យកត់សម្គាល់នៅក្នុងដំណឹងល្អរបស់លោកលូកាត្រូវបានសម្ដែងប្រាប់នៅពេលដែលព្រះយេស៊ូវចូលរួមពិធីសោយអាហារពេលល្ងាចមួយព្រះយេស៊ូវទ្រង់ទើបតែបានប្រោះមនុស្សម្នាក់ដែលមានជំងឺឲ្យជាហើយទ្រង់បានបង្រៀនមេរៀនខ្លីមួយអំពីការបម្រើដល់អ្នកដទៃបន្ទាប់មកទ្រង់បានមានព្រះបន្ទូលថាអស់អ្នកដែលបម្រើដល់អ្នកដទៃនឹងបានតបស្នងនៅពេលដែលមនុស្សសុចរិតរស់ឡើងវិញនៅក្នុងព្រះគម្ពីរលូកាជំពូក14ខ14នៅពេលដែលទ្រង់មានព្រះបន្ទូលអំពីការរស់ឡើងវិញនោះស្រាប់តែមានមនុស្សម្នាក់នៅតុជាមួយនឹងព្រះយេស៊ូវបាននិយាយថាមានពោហើយអស់អ្នកដែលនឹងទទួលទាននៅក្នុងនគររបស់ព្រះនៅក្នុងខ15ជាការឆ្លើយតបព្រះយេស៊ូវមានព្រះបន្ទូលប្រាប់រឿងព្រះប្រដូចអំពីពិធីជប់លៀងដ៏ធំអស្ចារ្យមួយនៅក្នុងរឿងព្រះប្រដូចនេះទ្រង់បានសម្ដែងថាមានបុរសម្នាក់បានរៀបចំពិធីជប់លៀងដ៏ធំមួយហើយផ្ញើលិខិតអញ្ជើញទៅអញ្ជើញមនុស្សជាច្រើននៅពេលជិតស៊ីលៀងគាត់ប្រាប់បាវឲ្យទៅប្រាប់ពួកភ្ញៀវថាសូមអញ្ជើញចូលមកត្បិតទាំងអស់បានរៀបចំប្រុងជាស្រេចហើយនៅក្នុងខ16តែគេចាប់តាំងដោះសារដូចគ្នាទាំងអស់អ្នកមុននិយាយថាខ្ញុំបានទិញចំការហើយខ្ញុំត្រូវទៅមើលចំការនោះសូមឲ្យលោកបានអត់ទោសដល់ខ្ញុំផងម្នាក់ទៀតក៏បាននិយាយថាខ្ញុំបានទិញគោ5នឹមខ្ញុំត្រូវទៅមើលវាសូមលោកបានអត់ទោសដល់ខ្ញុំផងអ្នកទៀតបាននិយាយថាខ្ញុំទៅនឹងការប្រពន្ធហើយដោយហេតុនោះបានជាខ្ញុំមិនអាចទៅបានទេពេលម្ចាស់ផ្ទះបានលឺពាក្យដោះសារដ៏ស្រទន់ទាំងនេះគាត់បានខឹងជាខ្លាំងលោកបានប្រាប់ទៅបាវទាំងកំហឹងថាចូលប្រញាប់ចេញទៅឯផ្លូវតូចធំនៅក្នុងក្រុងទាំងអស់មានពួកមនុស្សក្រពួកមនុស្សខ្វាក់ពួកមនុស្សខ្ញើចឲ្យហៅគេចូលមកនៅក្នុងខទី21បាវនោះក៏ជម្រាបថាលោកការដែលលោកបានបង្គាប់នោះខ្ញុំបានធ្វើហើយតែនៅមានសល់កន្លែងទៀតរួចចៅហ្វាយនោះបានប្រាប់ថាចូលចេញទៅតាមផ្លូវច្រកល្ហកតាមរបងហើយបង្ខំឲ្យមនុស្សទាំងអស់ចូលមកដើម្បីឲ្យបានពេញផ្ទះពេញពិធីជប់លៀងនោះនៅក្នុងខ22និងខ23ព្រះយេស៊ូវទ្រង់បានបញ្ចប់រឿងព្រះប្រដូចដោយមានព្រះបន្ទូលរៀបរាប់អំពីការតាំងចិត្តរបស់ចៅហ្វាយនោះថាត្បិតអញប្រាប់ថាឯពួកមនុស្សទាំងប៉ុន្មានដែលអញបានអញ្ជើញមកមុននោះអញលែងឲ្យអ្នកណាមួយភ្លក់ម្ហូបរបស់អញទៀតហើយនៅក្នុងខទី24សេចក្តីថ្លែងការណ៍ដែលជំរុញឲ្យមានប្រស្នានេះនោះគឺជាកន្លឹះដែលយើងត្រូវតែយល់មនុស្សម្នាក់ដែលអង្គុយនៅតុជាមួយព្រះយេស៊ូវក្នុងខទី15បានទន្ទឹងរង់ចាំការបរិភោគអាហារនៅក្នុងនគររបស់ព្រះមេស៊ីទស្សនៈដ៏ពេញនិយមមួយនៅសម័យនោះគេបានជឿថាមានតែពួកសាសន៍យូដាប៉ុណ្ណោះដែលអាចចូលទៅក្នុងនគររបស់ព្រះបានរឿងព្រះប្រដូចដែលព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលទ្រង់មានគោលបំណងដើម្បីបំបត្តិទស្សនៈនោះតាមរយៈការបញ្យលដែលទ្រង់បានបញ្ជាក់យ៉ាងច្បាស់ម្ចាស់ផ្ទះគឺជាព្រះហើយពិធីជប់លៀងដ៏អស្ចារ្យនោះគឺជានគររបស់ដែលវាជាពាក្យប្រៀបធៀបដែលត្រូវបានសំណុំពោដោយអ្នកដែលនៅតុជាមួយនឹងព្រះយេស៊ូវភ្ញៀវដែលបានអញ្ជើញនោះគឺជារូបភាពរបស់ជនជាតិយូដានគររបស់ព្រះត្រូវបានរៀបចំសម្រាប់ពួកគេប៉ុន្តែនៅពេលដែលព្រះយេស៊ូវទ្រង់បានយាងមកហើយទ្រង់បានអធិប្បាយថានគរឋានសួគ៌ជិតដល់ហើយនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក4ខ17ទ្រង់ត្រូវបានបដិសេធដោយពួកយូដាទ្រង់បានយាងមកក្នុងផែនដីរបស់ទ្រង់តែរះរបស់ទ្រង់មិនបានទទួលស្គាល់ទ្រង់សោះព្រះគម្ពីរយ៉ូហានជំពូក1ខ11បានចែងលេសសម្រាប់ការរំលងពិធីជប់លៀងគឺគួរឲ្យអស់សំណើចមែនទែនគ្មាននរណាដែលទិញដីដោយមិនបានឃើញជាមុននោះទេហើយក៏គ្មាននរណាដែលទិញសត្វគោដោយមិនបានឃើញជាមុនដែរហើយក៏គ្មានលេសណាដែលខួតគូស្វាមីភរិយាថ្មងថ្មីដែលទើបនឹងរៀបការមិនឲ្យចូលរួមក្នុងពិធីក្នុងសង្គមដែរលេសទាំង3នៅក្នុងរឿងព្រះប្រដូចនេះបានបង្ហាញយើងអំពីភាពមិនស្មោះត្រង់ចំពោះអ្នកដែលត្រូវបានអញ្ជើញការបកស្រាយគឺថាជនជាតិយូដានៅសម័យព្រះយេស៊ូវមិនមានលេសត្រឹមត្រូវសម្រាប់ការបដិសេធសាររបស់ព្រះយេស៊ូវទេតាមពិតពួកគេមានហេតុផលគ្រប់គ្រាន់ដើម្បីទទួលយកព្រះយេស៊ូវជាព្រះមេស៊ីរបស់ពួកគេជាព្រះអង្គសង្គ្រោះរបស់ពួកគេប៉ុន្តែពួកគេមិនបានទទួលយកទ្រង់ទេសេចក្តីលំអិតនៃការបើកឲ្យមានការអញ្ជើញដល់អ្នកក្រីក្រជនពិការអ្នកគ្មានផ្ទះសម្បែងអ្នកទន់ខ្សោយដែលនៅតាមទីក្រុងគឺជាចំណុចសំខាន់នៅក្នុងរឿងដែលព្រះយេស៊ូវចង់បង្រៀនពួកគេទាំងអស់គឺជាប្រភេទមនុស្សដែលពួកផារស៊ីចាត់ទុកថាជាមនុស្សមិនស្អាតនិងស្ថិតនៅក្រោមបណ្ដាសារបស់ព្រះយើងអាននៅក្នុងយូហានជំពូក9ខ1ខ2ខ34ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយព្រះយេស៊ូវទ្រង់បានបង្រៀនថា
ាននគររបស់ព្រះត្រូវបានបើកបង្ហាញសំបីតែចំពោះអស់អ្នកដែរត្រូវបានចាត់ទុកថាមិនស្អាតដោយពួកផារស៊ីការចូលរួមរបស់ទ្រង់ជាមួយអ្នកយកពន្ធមនុស្សមានបាបនាំមកនូវការថ្កោលទោសពីពួកផារស៊ីប៉ុន្តែវាបានបង្ហាញអំពីទំហំនៃព្រះគុណរបស់ព្រះយើងអាននៅក្នុងម៉ាថាយជំពូក9ខ10ខ11ការដែលចង្វាយនៅក្នុងរឿងព្រះប្រដូចនេះបញ្ជូនអ្នកបំរើទៅឆ្ងាយដើម្បីបញ្ចុះបញ្ចូលមនុស្សគ្រប់គ្នាឲ្យមកក្នុងពិធីជប់លៀងរបស់លោកបានបង្ហាញថាការផ្ដល់សេចក្តីសង្គ្រោះនឹងត្រូវបានពង្រីកដល់សាសដតីនិងដល់ចុងបំផុតនៃផែនដីផងព្រះគម្ពីរកិច្ចការជំពូក1ខ8បានចែងអស់សាសទាំងប៉ុន្មានអើយចូលអស់សប្បាយជាមួយនឹងរះទ្រង់ព្រះគម្ពីររ៉ូមជំពូក15ខ10ចង្វាយមិនពេញចិត្តនឹងសាលពិធីជប់លៀងដែលនៅសល់កន្លែងនោះឡើយគាត់ចង់ឲ្យគ្រប់កន្លែងនៅតុមានមនុស្សអង្គុយពេញព្រះមានប្រហាតៃចង់សង្គ្រោះមនុស្សមានបាបជាជាងមនុស្សមានបាបត្រូវបានសង្គ្រោះអស់អ្នកដែលមិនអើពើចំពោះការអញ្ជើញឲ្យចូលរួមក្នុងពិធីជប់លៀងត្រូវបានជ្រើសយកការដាក់ទណ្ឌកម្មដោយខ្លួនឯងពួកគេបានខកខានចង្វាយបានគោរពជំរឿរបស់ពួកគេដោយនិយាយជាអចិន្ត្រៃយ៍ថាពួកគេនឹងមិនអាចភ្លក់រសជាតិនៃពិធីជប់លៀងរបស់ព្រះបានទេដូច្នេះវានឹងស្ថិតនៅជាមួយនឹងការវិនិច្ឆ័យរបស់ព្រះនៅលើអស់អ្នកដែលជ្រើសរើសបដិសេធព្រះគ្រីស្ទពួកគេនឹងមានការបញ្ជាក់ពីជំរឿរបស់ពួកគេហើយពួកគេនឹងមិនបានភ្លក់នៅសេចក្តីអំណរនៃឋានសួគ៌ឡើយបងប្អូនទាំងអស់គ្នានេះគឺជាអ្វីដែលព្រះចង់បង្រៀនប្រាប់យើងសារជាមូលដ្ឋាននៃរឿងព្រះប្រដូចនៃពិធីជប់លៀងដ៏អស្ចារ្យនេះអាចត្រូវបានបញ្ជាក់តាមរយៈរបៀបនេះសោកនាដកម្មនៃការបដិសេធរបស់សាសយូដាចំពោះព្រះគ្រីស្ទបានបើកទ្វារនៃសេចក្តីសង្គ្រោះដល់សាសដតីដូចជាយើងរាល់គ្នាពរជ័យនៃនគរមានតែសម្រាប់អស់អ្នកដែលមកឯព្រះគ្រីស្ទដោយសេចក្តីជំនឿតែប៉ុណ្ណោះការរួមបញ្ចូលរបស់សាសដតីគឺជាការសម្រេចនៃព្រះគម្ពីរហូសេជំពូក2ខ23ហើយនឹងនិយាយដល់ពួកអូឡាមីថាឯងជារាជរបស់អញនោះគេនឹងឆ្លើយតបថាទ្រង់ជាព្រះនៃយើងខ្ញុំព្រះអង្គម្ចាស់មិនផ្អាកសេចក្តីសន្យារបស់ទ្រង់ដូចជាអ្នកខ្លះបានគិតស្មាននោះទេគឺទ្រង់មានប្រហាតៃអត់ធ្មត់នឹងយើងរាល់គ្នាវិញដោយមិនចង់ឲ្យអ្នកណាមួយត្រូវវិនាសឡើយគឺចង់ឲ្យយើងរាល់គ្នាបានប្រែចិត្តវិញព្រះគម្ពីរពេត្រុសទី2ជំពូក3ខ9ហើយគ្រប់គ្នាគឺអស់អ្នកណាដែលអំពាវនាវដល់ព្រះនាមរបស់ព្រះនោះនឹងបានសេចក្តីសង្គ្រោះព្រះគម្ពីររ៉ូមជំពូក10ខ13នៅក្នុងពិធីជប់លៀងនេះចង្វាយបានអញ្ជើញមនុស្សជាច្រើនក៏ប៉ុន្តែមនុស្សដែលចង្វាយបានអញ្ជើញមុនដំបូងពួកគេបានបដិសេធការអញ្ជើញរបស់ចង្វាយនោះពួកគេបានបដិសេធការអញ្ជើញរបស់ព្រះហើយចង់បញ្ចប់រសជាតិនៃពិធីជប់លៀងនោះត្រូវបានផ្ដល់ដល់អស់អ្នកដែលព្រមមកទទួលព្រមមកសោយព្រមមកបរិភោគជាមួយនឹងចង្វាយនោះអស់អ្នកដែលព្រមបរិភោគជាមួយចង្វាយនោះគឺជាបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំសូមព្រះបានប្រទានពរមុននឹងចប់សូមអធិដ្ឋានជាមួយនឹងខ្ញុំព្រះពរបិតាទូលបង្គំអរព្រះគុណព្រះជាម្ចាស់សម្រាប់រឿងព្រះប្រដូចអំពីពិធីជប់លៀងដ៏អស្ចារ្យដែលទ្រង់បានបង្ហាញថាទូលបង្គំទាំងអស់គ្នាត្រូវបានអញ្ជើញហើយទូលបង្គំត្រូវបានផ្ដល់ព្រះគុណដោយព្រះអង្គឲ្យទូលបង្គំបានភ្លក់រសជាតិនៃនគររបស់ព្រះព្រះអង្គឲ្យសូមទ្រង់បានអត់ទោសចំពោះការរំលងរបស់ទូលបង្គំដែលជាមនុស្សមានបាបសូមកុំឲ្យទូលបង្គំណាម្នាក់រវៀតចិត្តចេញពីសេចក្តីសង្គ្រោះរបស់ព្រះឡើយសូមគង់ជាមួយនឹងបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូមួយនេះសូមឲ្យព្រះពរនៃព្រះយេស៊ូវគ្រីស្ទបានធ្លាក់ដល់យើងរាល់គ្នាដែលជាមនុស្សមានបាបអរព្រះគុណព្រះអង្គនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន